សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះស្វាគមន៍មកកាន់ Channel Pata Lifestyle ទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់និយាយពីការបង្កាត់ត្រីមួយគូដែលខ្ញុំបង្កាត់លើដំបូងខ្ញុំឈ្មោះនេះដែរជាឈ្មោះប្រភេទឈ្មោះភឿពើសហើយខ្ញុំសាកតេស្តមើលជាមួយភេទញីពណ៌ទឹកប៊ិចហើយចំពោះមេនេះដែរយើងត្រូវមើលវាផងដែរតើវាមានពងឬក៏អត់ហើយត្រូវបំពន់វាឲ្យវាធំឲ្យវាមានចង់និយាយថាវាដាក់ចំណីវាឆ្អែតដែរណាហើយឈ្មោះក៏ដូចគ្នាដែរឈ្មោះចំណែកទឹកនេះដែរខ្ញុំលាយជាមួយអំបិលហើយនឹងដាក់ទឹកឆាត់ហើយដាក់ទឹកហើយដាក់ស្លឹកឆាត់ផងដែរហើយស្រាប់សារាយក៏ដូចជាចកនៅខាងលើហ្នឹងគឺខ្ញុំដាក់ដើម្បីពេលប្រកាត់ទៅឲ្យពេលត្រីវាពងទៅមេហ្នឹងវាមានកន្លែងលាក់ខ្លួនមុននឹងបង្កាត់ខ្ញុំយកកំប៉ុងត្រីមេហ្នឹងដាក់ចូលក្នុងទូកញ្ចក់ដែលខ្ញុំរៀបទឹកដាក់ឈ្មោះនឹងសិនដើម្បីឲ្យឈ្មោះហ្នឹងវាអ៊ូតហើយវាធ្វើពពុះហើយណាមួយឲ្យត្រីហ្នឹងវាសើមជាមួយទឹកហ្នឹងផងត្រីមេហ្នឹងផងហើយឃើញថាពេលយើងដាក់ត្រីមេទៅគឺឈ្មោះវាអ៊ូតច្បើទៅវិញខ្ញុំដាក់ទូកញ្ចក់នេះដើម្បីងាយស្រួលក្នុងការថតឲ្យវាស្រួលសម្រាប់បងប្អូនមើលផងក៏ពិតទៅបើយើងចង់ដាក់កធុនជួរចាន់ដែកជួរក៏បានដែរប៉ុន្តែនេះខ្ញុំដាក់ឲ្យងាយស្រួលសម្រាប់ឲ្យបងប្អូនមើលទៅហើយសម្រាប់ថតមើលផងនិយាយទៅខ្ញុំទុកត្រីនឹងឲ្យវាមិនធូរសិនឲ្យវាមើលទៅវាស៊ាំនឹងសីតុណ្ហភាពទឹកនឹងហើយចាំខ្ញុំចាក់ហើយណាមួយដើម្បីឈ្មោះនឹងវារត់ទៅធ្វើពពុះផងយើងមើលសកម្មភាពពីលើខ្លះហើយដែលមេវានៅក្នុងនិយាយទៅក្នុងដបវាហើយឈ្មោះហ្នឹងវារត់ទៅធ្វើពពុះធ្វើវត្តណាធ្វើពពុះទៅវិញទៅមកដើម្បីទាក់ទាញមីញីហ្នឹងនេះនៅពេលដែលយើងដាក់ត្រីចូលនៅក្នុងអាងទៅត្រីមេហ្នឹងឈ្មោះវាដេញចូលហ្នឹងជារឿងធម្មតាទេភាគច្រើនគឺឈ្មោះវាដេញចូលអញ្ចឹងឯងតោះថាបើឈ្មោះនឹងវាតូចជាងតែណាមេនឹងអាចចូលឈ្នះទៅវាអាចប្រកាសទេភាគច្រើនគឺយើងទុកប្រហែលជា1ថ្ងៃទៅ2ថ្ងៃបើសិនតាបើវាអត់ឃើញមានពងទេយើងដកមេចេញទៅពោះពេលខ្លះមេហ្នឹងវាអត់ចូលចិត្តឈ្មោះហ្នឹងណាវីដេអូនេះខ្ញុំសូមស្លេបប៉ុណ្្នឹងសិនយើងចាំជួបគ្នាវីដេអូក្រោយទៀតស្គមតែបងប្អូននឹងជួយ like share ហើយ subscribe channel ខ្ញុំមួយអ្នកមួយផងបាទអរគុណ